មួយលេខគឺចាប់ពីលេខ1ដល់លេខ30 9ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបាទត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំចែកផតប៉ុន្តែយើងក៏មានរង្វាន់លោកចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន10ម៉ឺនរៀលត្រូវ3លេខឈ្នះបាន8000រៀលលេខដែលត្រូវកុំបាយតាមលំដាប់នោះទេ ការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង7នឹងម20នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្គរក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube, website, Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយ និងប្រព័ន្ធទូរស័ព្ទស្មាតរង្វាន់ចែកផតនឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំចែកផតប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំចែកផតគ្រប់គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម សូមអនុញ្ញាតគោរពជម្រាបសួរទស្សនិកជនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនាការไลฟ์ផ្ទាល់ពីពេជ្រលកាក្រុមហ៊ុនឆ្នោតនីតនំសំណាងផងដែរចាជួបជាមួយនឹងនាងខ្ញុំសាជាថ្មីម្ដងទៀតហើយដែលត្រូវនឹងយកថ្ងៃទី25ខែសីហាឆ្នាំ2021ដែល $13,373.72 ចា ដែលបំទាន់បានទៀងទាត់ជាមួយនឹងលទ្ធផលក្នុងការឡាយផ្ទាល់នេះក៏អាចទៀងទាត់បានម្ដងទៀតតាមរយៈវិសុខោន132.23នៅវេលាម៉ោង7:40នាទីផងដែរចាអញ្ចឹងសម្រាប់ឆ្នោតលូតូ630 36លោកអ្នកគ្រាន់តែធ្វើការរើសលេខ6ខ្ទង់ក្នុងមួយខ្សែដែលមានចាប់ពីលេខ1រហូតដល់លេខ34 ឬលេខមួយណាដែលលោកអ្នកពេញចិត្តដែលគិតថាលេខនោះជាលេខនាំសំណាងទៅដល់ពុកម៉ាក់ប្អូនទាំងអស់គ្នាផងដែរ ចា៎នាងខ្ញុំសូមហៅបញ្ជាក់ជូនម្ដងទៀតបានទៅលើលេខ16លេខ35និងលេខ038ចា៎ពុកម៉ាក់ប្អូនទាំងអស់គ្នាពិតជាចង់ដឹងហើយថាតើក្នុងយុគថ្ងៃនេះមានអ្នកឈ្នះជាមួយនឹងរង្វាន់ចែកផតដែរឬក៏អត់ក៏ប៉ុន្តែនាងខ្ញុំមិនទាន់អាចជម្រាបជូនទេចា៎សូមក្រាបស្វាគមន៍ទាំងអស់គ្នាពីរបៀបផ្សងសំណាងជាមួយនឹងឆ្នោតលូតូ639សិនចា៎ ឃើញថាឆ្នោតលូតូ638គឺយើងអាចផ្សងបានច្រើនរបៀបមែនតើចា៎ពុកម៉ាក់ប្អូនទាំងអស់គ្នាអាចផ្សងសំណាងបានតាមរយៈភ្នាក់ងារឆ្នោតនិរន្តរសំណាងភ្នាក់ងារទ្រូម៉ានីលីហ៊ូវេលុយដែលមានប័ណ្ណផ្លាកសញ្ញាឆ្នោតនិរន្តរសំណាងជាសម្គាល់ផងដែរមួយបញ្ជាក់គឺថាពុកម៉ាក់ប្អូនទាំងអស់គ្នាក៏អាចលេងបានតាមរយៈទូរស័ព្ទដៃស្មាតអេបក្រុមហ៊ុនឆ្នោតនិរន្តរសំណាងក៏ដូចជាហៃផេបានផងដែរចា៎ដូច្នេះហើយខ្
จ๊อบเป็นไงนี่กึ่งอัด
មានទេចាចូលរួមសោកស្ដាយក៏ប៉ុន្តែមិនស្វ័យទេរង្វាន់ Jackpot របស់យើងនៅតែបន្តកើនឡើងជារៀងរាល់ថ្ងៃតែម្ដងសម្រាប់រង្វាន់ Jackpot នៅយប់ថ្ងៃស្អែកគឺកើនឡើងរហូតដល់ $163,921 ដុល្លារសហរដ្ឋអាមេរិកចាឃើញថាការឡើងជារៀងរាល់ថ្ងៃតែម្ដងប្រសិនបើយើងពុំតន់ស្វ័យរកឃើញអ្នកឈ្នះអញ្ចឹងបងប្អូនទាំងអស់គ្នារួមរាល់សោសំណាងកាន់តែច្រើនមានឱកាសឈ្នះកាន់តែច្រើនផងដែរចាអរគុណនៅពេលនេះពីកម្មវិធីក៏ឈ្នះទីបញ្ចប់ផងដែរនេះខ្ញុំក៏សូមខន្តីអភ័យទោសព្រោះពាក្យពេចន៍កំហុសឆ្គងក្នុងប្រការណាមួយហើយក៏សូមគោរពជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អធ្វើដំណើរទៅមកប្រកបដោយសុខភាពជាប្រចាំនោះថាមានសំណាងឈ្នះជាមួយនឹងរបស់ Jackpot របស់យើងផងដែរគណៈពេលនេះវត្តមាននេះខ្ញុំនឹងក្រុមការងារសូមអរគុណសូមគោរពលាសួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី 120,000 ដុល្លារឡើងទៅហើយរង្វាន់នេះនឹងបន្តកើនឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតដេណនសំណាងដែលទើបឈ្នះទឹកប្រាក់ Jackpot 144,067 ដុល្លារនៅឆ្នាំ2019គឺបងប្រុសអ៊ូនឆេងលីនោះនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើសតែមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន8000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពី7:20នាទីយប់នៅក្រុមហ៊ុនឆ្នោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebookឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមនាំសំណាង True Money នេះហួវេលុយនិងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម